ទេណាបងអ៊ំទូកទៅលង្កៅហើយយើងអ៊ំទូកឈ្នះមើលតែគូតយាយតយគូតឡើងក៏ធាំងធាំងអ៊ំមិនដែលឈ្នះដោយសារធ្ងន់គូត ឯងកុំនិយាយចាប់អូនបានអូនតយជាអ្នករកអាទូកអូនឯងកុំលូណាកុំឈ្នះអត់តែអូនតយមកដូចកវៈវៈកន្លែងឃើញអូនតយមកដូចស្ទះស្ទះ អីគេអានេះជាប្រអាប់ផងឈប់អុំទូកជាមួយឡា អត់ដល់ខែអ៊ំទូកនឹងសបាយហ្មងអាចឆ្ងល់ទូកគេអ្នករងក្បាលទូកគេក្មេងៗណាហើយមើលក្បាលទូកអីឡើងកញ្ចា ងាប់ អើយជុំមាស ងាប់មកអ៊ំលបើកញ្ចក់មួយហើយអូហេ អញខំតកញ្ចក់អស់អស់ មើលជុំមាសស្តៀងគុណនីសា អឺអូ អញមើលចាំដូចវ៉ាន់វីវ៉ា ដល់ពេលអ៊ំចាញ់គេទៅចាស់វិញមកដូចឆ្វា អញឈប់លេងចូលហើយ អូមើលប្រាប់ម៉ែអញហ្នឹង ទូកប្រកួតមួយគេចំណោះគេ60នាក់ មើល3ថ្ងៃដូចដាក់3នាក់វិញ ហើយរំទូកមិនកលិតអស់ហើយនេះ អញមើលម្ដងទៀតដូចក្តាមឈូ អូយលេងយើងប៉ណ្ណាំងទូកយើងងំគ្នាទៅមិនសមឯងកុំនេះហ่ะ អូនអើយអូនមកជីទូកលេងមកជីទូកលេងជាមួយបង ណាបាទ អូនអើយអូនមកជីទូកលេងមកជីទូកលេងជាមួយបង អូយ អូនមើលរីកតិចតិចត្រហងគូឲ្យចាំជន់លេង ឯងតែចិត្តដល់ស្អែកដល់ថ្ងៃអ៊ំមែនតើប្រកាសឲ្យឈ្នះគេ ឯងមិនមែនការរីកត្រហងមើលណមើលមីនឯងនាំអញចាញ់ហត់ងាប់ហើយអា មើលណមីនរីកត្រហងគូឲ្យចាំជន់លេង មើលណមីនវិញអាចជាប់ទួញងាប់ហើយចុះ ខ្ញុំ អីមកគេរឹប មកអ៊ំទូកមួយឆ្នាំមួយឆ្នាំទៅវិញបានសល់ប្រហុកកន្លះពីងអ៊ំមិនទៅក្នុងទលេអានេះដូចអាប្រដាប់កាប់ត្រីហ្នឹងឈួមរហូត ណែ ជាប់ដល់លាក់ក្នុងលាក់ យើងតែឆ្លាតណានេះនេះមិនអីគេហៅក្បាច់ទៀតណា ចេះឯងឯងមរងទៅមើលឯងឯងមរងចាញ់កាប់អីអា ចាញ់កាប់ចាញ់កាប់ នេះនេះនេះ អានេះផ្ទះនេះ ហ៎អញ្ចឹង ស្អីនេះយកមកស្អី ហ៎ អញយកមកអញការពារ ការពារស្អី ការពារជីវិតយើងនិយាយតយមើលមើលអំតយមិនមិនរំមិនចឹង អឺអឺអឺឯងឃើញវាតបៀតទេយូរយូរឆេះហើយណាអញយកនឹងមកបលុតអញងាប់ទាំងអស់គ្នា វាដែរ វាដែរវាតែជាអញស្អីឆេះហ្មង ឥឡូវឲ្យសួរឲ្យនៅលើទូឲ្យរត់តារាងរួច អញចេះក្នុងទឹកឯងមិនបលុតលុតចូលទឹកឯងយក លុតចូលទឹកមិនងាប់ដូចគ្នា ងាប់អីតែចេះហាទឹកមកងាប់ស្អី ចេះហ្នឹងហើយប៉ុន្តែចង្ការពារឆេះលើទូកនេះ ឆេះស្អីអញមានហ្គាសដែរ អូចឹងតាស្រះស្រោចទឹកតែតយហេអញជះទឹកខជះទឹក អើដល់ពេលហ្នឹងឯងហើយជះទឹកអញអញបែកមកហ្នឹងហ្មង អត់ទេ ណែលុយហ៎ជះទឹកបែកមកហ្មង គេឲ្យអ៊ំទូកម្នាក់100000 ទៅណាអ៊ំទៅណា 100000 អេឈ្នះបានម្នាក់1លានអានេះ អឺឈ្នះ1លាន1លាន ហើយឲ្យអូនណាបាន100000 អានេះសួរទៅអត់ទៅ2នាក់គេឲ្យទៅតែ2នាក់គ្រឿនចើមហ្នឹងមក អាទៅពីណាបានហើយឲ្យចតយទៅចតយទៅចាញ់ទេទៅដែរនៅក្បាលទូក អឺចតយ អញអញយកចតយទៅអ៊ំលើកណាឃើញឲ្យតយអង្គុយក្បាលទូកនឹងលិចហ្មងទូកហ្នឹង ដឹងដឹងក្បាលចុះក្រោមហ្មង មើលហៅតគូតចឹងហឺហឹបហឺហឹបមកគូតជាមួយទឹកហ្នឹង អូអាឆ្នាំឲ្យតែតែឯងទៅហ្នឹងដឹងមិនអ៊ំចាញ់គេរហូតធ្ងន់ពេកវាបាក់គូត អ៊ំចាញ់គេស្រួលអត់បានលុយទេជួលក្បិនគេអស់300 អញមិនជួលទេទិញណា គេឲ្យ2លាន ហ៎2លាន មិនអារម្មណ៍យើងអ្នកចៅ អ្នករំបាន2លានអឺអឺ2លានអញទៅដែរណា ទៅទៅវិញអ្នកមក ចៅយើងនៅកំពង់សោមនេះ អើចៅទៅណាវិញ អាទឹកទឹកសមុទ្រហ្នឹង អើចៅទៅណា ទៅអាមេរិក លែងណា ទៅអាមេរិកងាប់អីបើបើ អញអញតែចាញ់គេអញដាក់មីនបកប់ ឆ្នាំទៅអត់មកហើយអត់មកឆ្នាំទៅហើយមិនរវល់ទៅផ្ទះអញមកអ៊ំមកគ្នា30នាក់អ៊ំមកគាត់ដាក់ពុបវូវូឈ្នះគេទៅដាច់ដល់កង់ពាន់ទីទីម៉ានទី3 ទី3 មិនឈ្នះគេហូតទល់លើកដៃឡើងមានតែមនុស្សទូកនៅក្រោយនោះ ចឹង ហើយខ្ញុំនឹងមកតាមណាហើយចំណោ អាហែលចឹង អើវាខំប្រឹងមិនប្រឹងកាយទឹកវាមិនចូលទូកថាជើងប្រំធាក់មានណាតែតែមនុស្សទៅហ្នឹង អូយ ទូកលិចដល់អង្គលមានគុយវ៉ានេះ អញទូកអញឥឡូវអញដាក់សង្វាចែវទេអញដាក់ចកោត អាណែណែណែបើចង់លឿនណាទូក៏យើងដាក់ម៉ាស៊ីនទៅលឿនផងបាច់អ៊ំទេយើងដាក់ម៉ាស៊ីនអូអាគេមិនដឹងគេច្បាប់គេមកនេះចាប់យើងលើយើងអ៊ំសមត្ថភាពយើងដាក់ម៉ាស៊ីនអាស្រ័យលេនដឹងដល់ស្អីគេក្រសួងធនធានទូកនោះគេចាប់យើងណាទូកអាសឹកក្រសួងធនធានទូកណែវាថ្ងៃមុនវាអ៊ំអ៊ំមិនថាទៅតែខ្លួនវាមានស្នោពីរនៅឡើយហ្នឹងស្នោនឹងអត់ដែតទេស្នោនឹងដែតមកយើងពេលលិចទឹកអីទៅអត់មានពងជួយតែតយមានពងពងពងណែណាដឹងអីចំណាស់នឹងអត់ពងអត់ទេបាទទឹកឯថាបើពងអីណាអាពងមកបន្តិចហើយអាខោពៅគូនមកបន្តិចអូអានឹងជក់ទឹកអត់លិចអាអានឹងជក់ទឹកអត់លិចអេចឹងគេខោទឹកនោមឡើយអូយកុំនិយាយវាខោទឹកនោមមិនថ្ងៃមុនអាណាថាអញម្ដងសោះអញនឹងណាឈរអីណាឯងតើបានខោទឹកនោមទៀតណានិយាយតើបានអ៊ំប៉ុន្មានឆ្នាំទៀតហ៎អាយុប៉ុណ្ណេះ3ឆ្នាំទៀតមិនក៏បាន3ឆ្នាំទៀតអីដែរអញ្ចឹងកុងត្រាមួយយំរៀនហ៎អេអញតន់កុងត្រាថាបាន3ឆ្នាំទៀតដែរ3ឆ្នាំទៀតថាអញនៅមានកម្លាំងតែឥឡូវ3ឆ្នាំហ្នឹងរំក្បាលទូកអា3ឆ្នាំក្រោយរំក្បាលមានតើឯងរំចឹងមានទេដែរយើងឈ្នះរំចឹងអត់តាក់ទាញទេអាធ្វើមិនចោះពាក់តែឲ្យទៅងាប់ណែអូនណាយអូនអាដឹងណែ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 អាដឹងអាឈប់ឈប់ឈប់អាដឹងអាចាំអរេអានឹងចាំនាំម៉ែរ៉ែងមកលំទៅនាំម៉ែរ៉ែងមកលំទៅវាទៅរំចឹងចាំអញឲ្យឈីឈីអូអញសោយមកអាមើលទីអញហ្នឹងណាពីមុនអត់មានតមានបន្ទប់ទឹកទេដើរបន្ទប់បងសាធារណៈដល់ពេលឥឡូវបានធ្វើអាបន្ទប់ទឹកថ្មីហ្នឹងម្នាក់ម្នាក់ទៅដើមនេះចូលមួយថ្ងៃអាចឲ្យ20សាយនោះឥឡូវវាទៅជាចំណេញបានបន្ទប់មួយវាខាតជំងឺអាក្រក់អាក្រៃអីមហារីគូតឥឡូវហ្នឹងពុកម៉ែបងអូនមើលមកកណោះយើងអាចឃ្លានបាយអត់ទេនិយាយនិយាយចឹងវាមិនសមអញនិយាយនិយាយឡើងវាអត់មានអីណាសុជីវធម៌និយាយមកនិយាយរឿងអាចបែបាទឥឡូវតាបានហើយទៅសម្រាប់យកកម្លាំងស្អែកដឹងតែបើយើងដឹងចាញ់ទៀតយើងណាហ៊ានមកអញទេបាទអញអញឈប់ចូលណាកលិតអស់ហើយនេះតាឥឡូវឡើងអង្គុយលើនេះមកណាអង្គុយទៀតអាមកទៅអង្គុយមកអង្គុយជាងគេណាជាតឆែឡើនេះហើយណាយើងអងនៅអ៊ំមកទូកទៅជើហាក់តមចកេះរូបានតែមួយកណាត់ហ្នឹងហើយបងឯងទិញស្អីគេខ្លះយកមកហូបឲ្យតែហូបនឹងក្រោមកន្លែងក្រោយនោះមានក៏អីគេត្រឹមត្រូវអត់ទេយេមកហ្នឹងមានផលសុខភាពហើយទិញស្អីគេហ្នឹងបានក្រូចហើយបើសាងបន្តិចណាញ៉ាំមកបើទិញឲ្យអូនឯងទៅទិញចឹងចឹងមកទិញមីឆាមីអីមកអត់ទេញ៉ាំបើទៅអានេះសឹកខ្លាំងទេម៉ែហូបក្រូចទេចាហើយស្អីគេនោះអ៊ំទូកឆ្នាំហ្នឹងអូនហើយគ្មានអីជូនអូនទេស្អីគេហ៎អ៎បងឯងធ្វើចឹងជ្រុលពេកហ៎បងបងបងអើអនុស្សាវរីយ៍របស់យើងកាលយើងជួបគ្នាដំបូងថ្ងៃនេះគឺជាថ្ងៃខួបកំណើតអូន Happy birthday to you Happy birthday to you រកបែកមកទឹមធ្វើផងនឹងនឹងជៀនមែនបើកមើលសាច់កមែនបងមែនទេកងដៃបើកមើលអីគេហ្នឹងបើកមើលអត់ដឹងធ្ងន់ណាស់បងហ្នឹង ហុនុសាវរីយ៍យើងអូនឯងមើលពេញចិត្តហ្មងដាក់កញ្ចប់ទៀតអីអើយលយហ៎ ឃើញនៅអីគេបងឃើញតែกระดาษហ្នឹងកងដៃហ្នឹងណាកងដៃហ៎ហ្នឹងណានេះអាហ្នឹងกระดาษកងដៃហ្នឹងសបត់ហ្នឹងខ្ញុំដឹងហើយហ្នឹងសបត់កងដៃបងយកកងដៃប្រចាំហើយអានេះសបត់ស្អប់បងឯងដល់ណាបងឯងអញ្ចឹងកាប់ពីដំបងជួបខ្ញុំដំបងក៏អញ្ចឹងដែរអត់ចោលក្បួនហ្នឹងឯងហើយលោកមុនមិនបត់អុំទូកចឹងខ្ញុំដើរលេងស្រីស្រីគ្នាខ្ញុំ7 8នាក់ពួកម៉ាក់ខ្ញុំហ៎ហើយឆ្អៀតអើយឆ្អៀតដើរទៅដើរទៅជួបពួកក្រុមបងឯងហ្នឹងឯងដល់ដល់បងឯងហ្នឹងខូចជាងគេដើរដើរដើរដៃបងឯងហ្នឹងមកប៉ះគូតខ្ញុំយេបងឯងគូតគូតចឹងឲ្យព្រះកន្ធិញដល់ពេលហើយខ្ញុំខ្ញុំខ្ញុំនឹកក្នុងចិត្តចាំមើលម្ដងទៀតមើលដើរទៅមុខទៀតដើរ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 ម្ដងទៀតខ្ញុំក៏លេទៅតន់ចាប់ដៃនឹងផ្លាប់ចាប់ចំកដៃបងឯងហ្នឹងខ្ញុំក៏ធាក់ខប់កុំអត់ទៅវិញចេះថាមិនចាប់ចំកដៃទេអីហ៎ចាប់អាកដៃអត់ម្រាមទាញឯងចង់ងាប់តែហ្នឹងតែកដៃរុករុកបែកមកទឹមធ្វើផងនឹងនឹងជៀនមែនបើកមើលសាច់កមែនបងមែនទេកងដៃបើកមើលអីគេហ្នឹងបើកមើលអត់ដឹងងូនណាបងហ្នឹងហូនុសាវរីយើងអូនឯងមើលពេញចិត្តហ្មងដាក់កញ្ចប់ទៀតអីអើយលយហ៎ឃើញនៅអីគេបងឃើញតែกระดาษហ្នឹងកងដៃហ្នឹងណាកងដៃហ៎ហ្នឹងណានេះអាហ្នឹងกระดาษកងដៃហ្នឹងសបត់ហ្នឹងខ្ញុំដឹងហើយហ្នឹងសបត់កងដៃបងយកកងដៃប្រចាំហើយអានេះសបត់ស្អប់បងឯងដល់ណាបងឯងអញ្ចឹងកាប់ពីដំបងជួបខ្ញុំដំបងក៏អញ្ចឹងដែរអត់ចោលក្បួនហ្នឹងឯងហើយលោកមុនមិនបត់អុំទូកចឹងខ្ញុំដើរលេងស្រីស្រីគ្នាខ្ញុំ7 8នាក់ពួកម៉ាក់ខ្ញុំហ៎ហើយឆ្អៀតអើយឆ្អៀតដើរទៅដើរទៅជួបពួកក្រុមបងឯងហ្នឹងឯងដល់ដល់បងឯងហ្នឹងខូចជាងគេដើរដើរដើរដៃបងឯងហ្នឹងមកប៉ះគូតខ្ញុំយេបងឯងគូតគូតចឹងឲ្យព្រះកន្ធិញដល់ពេលហើយខ្ញុំខ្ញុំខ្ញុំនឹកក្នុងចិត្តចាំមើលម្ដងទៀតមើលដើរទៅមុខទៀតដើរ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 ម្ដងទៀតខ្ញុំក៏លេទៅតន់ចាប់ដៃនឹងផ្លាប់ចាប់ចំកដៃបងឯងហ្នឹងខ្ញុំក៏ធាក់ខប់កុំអត់ទៅវិញចេះថាមិនចាប់ចំកដៃទេអីហ៎ចាប់អាកដៃអត់ម្រាមទាញឯងចង់ងាប់តែហ្នឹងតែកដៃនៅអត់ម្រាមទេហ្មងកដៃអត់ម្រាមខ្ញុំពាក់ស្រោមស្រោមដៃហ្នឹងអូដៃជ័រមានម្រាមណាអូបន្លំតេះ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 បងឯងកុំខូចណាកុំជាឱកាសពេកមកទូរស័ព្ទខ្ញុំថតបងឯងអេថតផុស Facebook ហ្នឹងថតអួតអ្នកស្រុកយើងគូរ៉េតែគូរ៉េបងខកហ៎បងយ៉ាបងយ៉ាបងយ៉ាអើយស្អាតណាស់ហ្មងណាណែអូនអូនហេបាទពួចងាប់ហើយហើយគួយលើបងផ្លូវសាធារណៈមិនបោះពរាយពេញអញ្ចឹង អាបោះណាហូបអត់មានអនាម័យដាក់ថងដាក់អីដាក់ធុងសម្រាប់មិនត្រឹមត្រូវចឹង យេបងបោះហ្នឹងឲ្យដាក់ក្នុងកប៉ៅចម្រាប់គេដាក់ចឹងឯង ណែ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  បាទ ថងមានយើងគួរតែតែតែសម្រាមហ្នឹងដាក់ទៅដាក់ទៅកុំបង្រាយកន្លែងសាធារណៈជួយជួយឲ្យមានទឹកចិត្តបន្តិចម្នាក់បន្តិចម្នាក់ធ្វើឲ្យទីក្រុងវាស្អាត អេបើមិនបោះអញ្ចឹងខាងអនាម័យមិនមានការងារធ្វើមើលចែមកហូបពៅមួយពៅចឹងព្រាយពេញហ្នឹង ឯងថាហ្នឹងចង់ហូបមែនហូប មិនមែនចង់ទេគាត់ថាហូបពៅគេហូបចេះហ៎ អា ចង់ដែរមែនពូ ហូបគេដាក់ថងគេហ្នឹងឲ្យបានប្រជាពលរដ្ឋល្អ តែញ៉ាំផ្អែមហ្នឹងពៅ ពៅខ្មែរផ្អែមចឹង ចឹងចឹងខ្ញុំ អានេះក្រូច អត់ទេយើងហូបអីក៏ឲ្យត្រូវមានអនាម័យយល់ទេ បាទ ក្នុងថងសម្រាមនោះដល់ពេលអឺប្រទេសគេមកទស្សនៈទស្សនាស្រុកយើងចឹងណាគេឃើញថាខ្មែរយើងមានរបៀបចេះអនាម័យសម្អាតក្រុងអស់គ្នាទៅអឺ សវោនៅទេសចរហើយសុខភាពយើងវាល្អគ្រប់គ្រប់គ្នា ចាខ្ញុំសុំទោសខ្ញុំចាខ្ញុំជួយ បងទាំងពីរតែតែឃើញទៅទៅទៅប្រទេសគេអត់ខ្ញុំអត់ដែរទៅតែខ្ញុំដឹងថាក្មេងត្រឹមហ្នឹងក៏ដោយគេញ៉ាំអីក៏ដោយគេញាត់នឹងថងចឹងដល់កន្លែងធំសម្រាមគេដាក់ហ្នឹងហើយចេះដឹងតាំងពីក្មេងប៉ុណ្ណឹងទៅតាំងពីយើងម្នាក់ក៏ទៅមកប្រទេសទាំងអស់ទីក្រុងទាំងស្អាតបាត់ខ្ញុំឃើញចឹងហើយមកឲ្យ ឈប់ហើយខ្ញុំជួយសម្អាតចា ខ្ញុំអរគុណហើយបងទាំងពីរអូនយើងយកចោលធំសម្រាមហើយអូនអូនថតថតមួយបងសិនសុកពីរនាក់មើលប្រហោះក្នុង website apoy.com អត់បានពាក់អាវ៉ាត់កមកផង ពពចូលចូលចូលតិច ថ្ងៃនោះបានពាក់អាវ៉ាត់កមកផង បាទទៅមកមកខ្ជូតតិចពើ កុំខ្ពស់ពេកណាមីនាងពូខ្លាចខ្ពស់ហ្នឹងណា អើយស្អាតណាស់មក បាទ បានហើយ បាទ អត់រួច បាទ អរគុណណាបង បាទបាទបាទ អរគុណពូ មានកូនមានចៅបដៅតាមនឹងផងឲ្យគេដឹងតតត ចៅខ្លួនឯង អរគុណ ទៅទៅសួនម្ដុំមាត់ទន្លេទៀតយើង បាទ ថ្ងៃក៏ដើរលើអ៊ំទូកយកវ៉ាន់មកច្រើនមែន អេអ៊ំទូក3ថ្ងៃហ៎អើយ អើយសុំខ្លាចហើយលោកឲ្យលោកស្រុកពេញលោកម៉ែអាណាបបមន់មួយចាន2500ដាច់ប៉ិត ហេហេ លោកស្រុកឯង600 ហាហេអាតោតែមានសាច់ច្រើនមកផ្លូវម្ដុំស្លាប់មកហៀងទៅកោះមួយកោះមួយ ម៉ែអាណា 2500សុំ ទឹកសុតអា បាត់គាត់តែគេចិត្តល្អសុំសៀងសុំរិចគេឲ្យគេចិត្តល្អស្រុកពេញថ្ងៃក្រោយយើងមកតិចដងញ៉ៅគេណា ពោះក្តៅកាហ្វេគូនោះអាប្រកាច់នោះវាទៅណាំលូកប៉ៅឯងចាំទៅលូកប៉ៅឯងនោះតែនេះឯងយកកប៉ៅដាក់មុខនេះអញថាមិនវាលូកប៉ៅឃើញមានលុយវាដាក់ផាវចូលខ្ទុះគូ អូហើយចុះឯងដើរប្រយ័ត្នប្រយែងស្រុកពេញអត់បានទេ អើយមើលស្អីទឹកទឹកផឹកទេមើល ខ្ញុំមកសំបីទឹកក៏ដាក់មកផឹកដែរខ្ញុំមិនចេះនិយាយណាមានតាំងពីមុងភួយកន្ទេខ្នើយដាក់មកមកចប់យកណាដែរដឹង ម៉ែណាទឹកសតមកដល់1000ថ្លៃថ្លៃយ៉ាងហ្នឹង អូយជួយមិនបានទេខ្ញុំដាក់ទឹកមកផឹកហើយ ស្រុកឯងផឹកទឹកដង ហើយអំពៅសាង1000មួយថង3គ្រាប់ងាប់ហើយជួយបាន លេងលេង អូយ ហេលេងលេងនោមនោមម្ដង500 អូយ ហើយថ្លៃថ្លៃយ៉ាងហ្នឹងលោក អូយ អីអីកុំមកកុំកុំប្រាប់ថាកុំកុំប្រាប់កុំកុំប្រាប់ថាចាក់តងទៅឆ្មបហ៎ឯងកុំមកថៃថៃថៃ អូយ អឺចប់បដ ாய் អញហើយអញធ្លាក់មកក្រោមមកទឹកបាត់ហើយអែលកុំអីនេះ អូយខ្ញុំវាឈឺអឺអឺ ខ្ញុំខ្លួន ធ្វើម៉េចឥឡូវនេះមានកូនណាកើតតំ6ខែតែវាឈឺពោះនេះចង់ចេញ ទៅឡើយណាទៅឬសួរប្រគុណគេនឹងបាត់ជើងធំដល់6ដុល្លារហី អត់ទេម៉ានអត់ទៅទេម៉ានក៏អត់ទៅដែរឆ្ងាយអត់ឲ្យខ្ជិលនៅនឹងឲ្យទូកបារាំងលើហីអូយនឹងហ្មងឯងមកលើ នេះដាក់បាំងទៀត ឯងអាមែនអាទូចណាអាធំហ៎ បាំងឲ្យបាំងឲ្យមកទៅ មែនអាទូចណា អញនឹងហើយទៅទៅលើកស្ទួនទៅ ឯងឯងកាន់ឲ្យជាប់ អង្គុយទៅអង្គុយទៅ កាន់ឲ្យជាប់អឺ យូរយូរតែប៉ឹកទៅ អូនណាហេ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  បាទ ហេមកឈរលើស្មៅក្រាសួនណាហ៎ បាទឈរហាកាទីល ហាទឹកបាញ់ទឹកមិញឡាទឹកមកបាញ់ទឹកលំអស្មៅឲ្យស្មៅវាលុកចៃល្អ ណែណែណែឈើអញ្ចឹងវាខូចកន្លែងសាធារណៈភ្ញៀវជាតិអន្តរជាតិគេមកទស្សនាទុកអូនឯងបើឈើចឹងតាតាតា តាលើកចេះ ចង់ចង់ឈើលេងនឹងតិចទៀត អត់ទេអានមានកន្លែងឈរទៅឈរលើសួនហ្នឹងកាឡាមកកណោទៅឈរ ទៅឈរណាវិញ ណូកាឡាគេមកកណោ ឈរណាណាច្អល់មើលនៅណា ណូ ឯងពីណា អត់មើលទេហ៎ចៃ អាអូនតាតាតាចេញពីកន្លែងស្មៅគេតាំងស្មៅ ចង់ឈរលេងនឹងទេឲ្យវាត្រជាក់ជើង ហីទៅឈរលេងថាស្មៅនេះគេល្អនេះអ្នកទេសចរបងប្អូនមកពីខេត្តឆ្ងាយឆ្ងាយហ្នឹងគេគេមកគេឃើញស្មៅល្អបើយើងមកជន់ខ្ទេចមួយជន់ពីរជន់ហ្នឹងមិនមិនខ្ទេចសួតច្បារបស់សាធារណៈអស់ ទៅលើហ្មង អាមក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 ហេ តាអូនតាតាតា ឯមកពីណាអូនឯងមកពីណា ទៅលើហ្មង អា ទៅឥឡូវចាំការទៀត មកមកមក ខ្ញុំចង់ទុកកាទៀលនៅហ្នឹង ហេទុកនៅហ្នឹងមិនងាប់ស្មៅគេ ទុកជាអនុស្សាវរីយ៍នឹងមួយមក អត់បាច់ទេតា មកមកមក អត់ទេខ្ញុំចង់យកកាទៀលភ្ជាប់វិស័យមួយសួន អត់ទេទៅធ្វើចឹងទៀលអីមកមក តាតាអូន បង អាឯងខ្ញុំហ៎ អូយនាងគេធ្វើអី ហេ ចា ធ្វើអី អឺអឺ ហេបើបាច់បើអឺកន្លែងហ្នឹង មកកូនឆ្ងាយចង់ងាប់វិញ ហើយលោកតាទៅទៅរកហើយទេឯងអូមុខក៏អើតាអីណែលេងអត់បានប្អូនណាកុំមកបត់ជើងបត់ដៃកន្លែងសាធារណៈសាលាក្រុងគេកំពុងតែអភិវឌ្ឍសួនធ្វើអីស្អាតអុយមកបន្ទោបងចឹងថ្ងៃក្រោយឆ្នាំក្រោយឆ្នាំមុខអត់មានមកធ្វើចឹងទេយល់ទេដៃខ្ញុំថាហ្នឹងបត់ដៃបត់ជើងតូចធំបានលឺថាទៅបន្ទប់ទឹកអស់6រៀលអត់ទេតែ500ទេ500ខ្មែរធ្វើពេញទីក្រុងអស់ឲ្យមកធ្វើទឹកតាមសួនច្បារអត់ខ្វះគេទេទៅស្រុកខ្ញុំ10ដងតែ100ទេមែនឥឡូវពួកបងឯងពីរនាក់មានខ្វះគេមកតិចហ្មងអត់មានខ្វះភ្ញៀវតិចហ្មងខ្វះខ្ញុំដែរស្គាល់ផងមែនហ្នឹងហើយខ្វះអីមកខ្ញុំបងកទើលអីណែណែណែតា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 បងឯងជួយកើបឲ្យផងណាអត់មានធ្វើចឹងទៀតទេណាខ្ញុំទៅជួបផ្ទះខ្ញុំវិញអើយដល់មកលោកហើយមានចឹងតែ10នាក់យើងគឺថាអាចារ្យទ្រូងមកថ្ងៃក្រោយកុំចេះឈឺឆ្អើរឿងគូតគេប្តីពងគេទេអេណែហ៎ឯងកើបយកទៅផ្ទះយើងអីទៅចឹងឆ្កុយណាបាទនិយាយគ្នាចឹងបាទយើងចេះឲ្យជួយណែនាំប្រជាពលរដ្ឋខ្លះគ្នាអត់យល់យល់ទេណែនាំឲ្យគ្នាយល់ទៅពីការធ្វើដំណើរចរាចរណ៍តាមផ្លូវកុំចែងកុំវ៉ាពាក់មួកបាត់ភាពល្អម្យ៉ាងដែរគេឯងណាឯងដើរដីតែ20គីឡូទៅហើមកលៀនដែរឯងណាភ្លើងស្អាតណាឯងណាអរគុណដល់ហាងម៉ែយាយដែលបានផាត់សក់ធ្វើមុខឲ្យខ្ញុំហាងម៉ែយាយណាណាខ្ញុំធ្វើឲ្យពីផ្ទះមកសោះហ្នឹងណាអឺអញខំទុកសក់មកអ៊ំទូអញទុកមួយឆ្នាំទុកធ្វើសក់នីកូឯងឯងឲ្យវាស៊ីមួយមុខនីកូនឹងចូលស្អីនេះចូលកម្មប្រមាឯហ្នឹងអុយឯងណាភ្លើងស្អាតណាកូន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 ឯងណាកូនកូនណាណាណាកូនខ្ញុំបាត់អឺបាត់កូនខ្ញុំបាត់លួយទៅលីឡាកូនណាណាជួយរកកូនគាត់កូនហើយធ្វើអំណាចតណាមកមកបាត់កូនហើយកូនខ្ញុំមកឡៃតែផាត់សក់ចេះមកពីឯងណាឲ្យតង់ឯងកូនវែកអាសក់កូនគេត្រូវកាន់ឲ្យជាប់យល់ទេបងឯងនឹងស្អីគេខ្ញុំសតសុខគ្រប់គ្រងស្ដាប់ធ្នាប់សាធារណៈនៅក្នុងទីក្រុងហ្នឹងមើលជាពលរដ្ឋមែនហើយមិនបានឲ្យបាត់កូនខ្ញុំកូនខ្ញុំខ្ញុំសួរនេះតែពេចខ្លួនឯងអ្នកមើលការងារក៏ទៅអើយកើខ្ញុំមើលខ្ញុំមើលខ្ញុំមើលតែនេះថែសួនអ្នកអីស្អីស្អីដល់បងឯងកូនកាន់ដៃឲ្យបាត់មិនមើលកូនឯងមកបន្ទោសន់សុកមិនឲ្យចុះយើងទិញប្រាក់ខែគេនោះអើយអញអូនណាចេះទេខ្ញុំរើបានក្មេងកូនឃើញឃើញឃើញកូនអើយអូនឹងបានលបខាងនេះចេះចេះរកឃើញណាកូនបងបងឯងមិនឥឡូវស្ដាប់ខ្ញុំណាចូលខ្ញុំកូនឯងក្រោយអត់មានអីកូនមកយើងមកចឹងមនុស្សវាជាអៀតកុំដើរកន្លែងតែជាអៀតជាអៀតហើយទាញគ្នាដាច់ដៃអីចឹងត្រូវតែលេខទូរស័ព្ទអីខ្ញុំនេះណាខ្ញុំមកឡៃតែកែងអៀតខ្ញុំចេះលូកទៅក្រោមក្រោមចេះអូនណែការពារកុំឲ្យបាត់កូនណាដើរមួយកូនក្រោយយើងដាក់ចង្វាក់បងឯងដឹងបងឯងដឹងខ្ញុំរើបានឯងណាអត់តែណាលើប្រទីត បាទណែណែប្អូនណាថ្ងៃមុខថ្ងៃក្រោយបើសិនណាភ្លាន់ផ្លាក់បាត់កូនចឹងយើងទៅរកកន្លែងសមត្ថកិច្ចគេមានប៉ុស្តិ៍មានអីប៉ុស្តិ៍គេគេមានមេក្រូផ្សាយចឹងទៅរកកន្លែងចឹងចឹងទៅហ្នឹងហើយយើងបាត់យើងបាត់កូនក៏ដោយយើងរើសបានកូនក៏ដោយយើងទៅប្រគល់ឲ្យសមត្ថកិច្ចដើម្បីផ្សាយរកឪពុកម្ដាយគេហើយបើយើងឈឺស្កាត់អីអីហ្នឹងមិនដូរសុខភាពយើងមកពេញហ្នឹងយើងអាចទៅបានគ្រប់កន្លែងគេមានឡានសង្គ្រោះមានអីគេ ចាំងសម្រាប់ជួយសង្គ្រោះជនរងគ្រោះ អរគុណណាស់ចឹងបាទចឹងយើងកាប់មកលេអ៊ំទូយើងការពារទាំងអស់គ្នាចាត់ឯងទាំងអស់គ្នាណាបាទអរគុណបាទរឿងកំប្លែងខ្លះសិនមកដល់ចប់រកមកឆ្កងក៏សូមមេត្តាខន្តីអភិទូផងដែរបាទសូមអរគុណ